បាទសូមជម្រាបសួរបងប្អូននៅតាមដាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់បាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញពីរបៀបនៃការដាក់លេខសម្ងាត់មួយទៀតប៉ុន្តែការដាក់លេខសម្ងាត់របស់យើងនេះគឺសម្រាប់ការពារទៅលើ Cell ហើយនិង Range បាទការដាក់លេខសម្ងាត់ការពារ Cell ឬក៏ Range គេច្រើនធ្វើការដាក់លេខសម្ងាត់ទៅលើ Cell ឬក៏ Range ណាដែលសំខាន់សំខាន់ដូចជា Cellឬក៏ range ដែលមានរូបមន្តជាដើមវាអាចធ្វើការលាក់មិនឲ្យបង្ហាញរូបមន្តនៅលើ formula បាទនៅលើ formula ចេះនៅពេលដែលយើងមិនទាន់ធ្វើការដាក់រូបមន្តហ្នឹងនោះគណន័យបាទវាបង្ហាញនៅលើ formula ចេះបាទនៅពេលដែលយើងធ្វើការដាក់លេខសម្ងាត់ទៅបាទនៅពេលដែលយើងធ្វើការដាក់លេខសម្ងាត់នោះទៅសម្រាប់រូបមន្តគឺវាអត់បង្ហាញនៅលើ formula ចេះទេបាទអញ្ចឹងនេះគឺជារបៀបនៃការដាក់លេខសម្ងាត់ការពារទៅលើចំណុចដែលយើងមិនចង់ឲ្យគេដឹងពីរបៀបនៃការកណនីបាទចំណុចដែលយើងធ្វើការកណនីហើយយើងមិនចង់ឲ្យគេដឹងថាកន្លែងហ្នឹងធ្វើវិធីសាស្ត្របែបម៉េចបែបម៉េចនោះយើងឲ្យគេឃើញតែលទ្ធផលទេបាទចង់សម្ដៅថាយើងឲ្យគេឃើញតែលទ្ធផលទេតែសម្រាប់របៀបនៃការធ្វើគឺយើងមិនចង់ឲ្យគេដឹងទេអញ្ចឹងនៅក្នុងនោះទី1គឺយើងធ្វើការ select ទៅលើទិន្នន័យទាំងអស់សិនបាទអញ្ចឹងខ្ញុំ select ទៅលើទិន្នន័យទាំងអស់ដែលមាននៅក្នុងហ្នឹងបាទ select ហើយយើងចូលទៅក្នុង home បន្ទាប់មកចុចទៅលើ format ហើយយក format cell អញ្ចឹងយើងចុចទៅលើ protection បាទនៅក្នុង protection នេះយើងដាក់គ្រីសចេញទាំងអស់សិនបាទមានគ្រីសយើង10គ្រីសចេញអស់ហើយចេញអូខេបាទជំហានទី2គឺយើង select ទៅលើទីតាំងដែលយើងចង់ធ្វើការលាក់រូបមន្តអញ្ចឹងឧទាហរណ៍ថាទីតាំង2 cloud នេះខ្ញុំចង់ធ្វើការលាក់រូបមន្តអញ្ចឹងខ្ញុំ select នៅក្នុង2 cloud គឺកន្លែងសរុបពិន្ទុនិងមធ្យមភាគបាទនៅពេលដែលខ្ញុំ select ហើយខ្ញុំចាប់ប្រាំចូលទៅក្នុង home ខ្ញុំយក format ហើយយក format cellតបមកខ្ញុំចុចទៅលើ protection នឹងដដែលតែខ្ញុំគ្រីសទៅលើប្រអប់ទី2គឺមាន lock ហើយនឹង hidden lock ហើយនឹង hidden នេះបានន័យថានៅពេលដែលយើងគ្រីសទៅ cell ដែលយើងបាន select នោះគឺវាធ្វើការចាក់សោបាទវាមិនឲ្យយើងវាយទិន្នន័យចូលបានទេឬក៏ lock ទិន្នន័យឬក៏កែទិន្នន័យបានទេហើយ hidden នេះបានន័យថានៅពេលដែលយើងគ្រីសទៅវាលាក់រូបមន្តទាំងអស់បាទក្រោយមកខ្ញុំចុចទៅលើ OK បាទនៅពេលខ្ញុំចុចទៅលើ OK ហើយជំហានទី3គឺខ្ញុំចូលទៅក្នុង review ខ្ញុំយកពាក្យថា protect sick អញ្ចឹងខ្ញុំវាយលេខសម្ងាត់ចូលឧទាហរណ៍567បាទហើយខ្ញុំចុច OK អញ្ចឹងឥឡូវខ្ញុំវាយ567ដែរខ្ញុំចុច OK មួយទៀតបាទអញ្ចឹងនៅពេលខ្ញុំចុច OK ហើយសូមបងប្អូនពិនិត្យមើលបន្តិចនៅពេលខ្ញុំចុចទៅលើcloud ដែលខ្ញុំបាន select នោះកន្លែង formula នេះគឺវាអត់បង្ហាញទេហើយនៅក្នុង formula នេះវាអត់មានបង្ហាញទិន្នន័យអ្វីទាំងអស់បាទអញ្ចឹងឃើញថារបៀបនៃការកណនីផងយើងមិនបានបង្ហាញឲ្យគេដឹងថាកន្លែងហ្នឹងយើងធ្វើវិធីសាស្ត្រកណនីបែបម៉េចទេយើងឲ្យគេឃើញតែលទ្ធផលដែលបានបង្ហាញហ្នឹងថាកន្លែងហ្នឹងឃើញប៉ុណ្ណេះប៉ុន្តែរបៀបនៃការធ្វើគឺយើងអត់ធ្វើការបង្ហាញឲ្យគេដឹងទេបាទនេះគឺជារបៀបនៃការលាក់រូបមន្តនិងធ្វើការបិទមិនឲ្យគេសរសេរចូលបានទេនៅក្នុង cloud 2ហ្នឹងចង់កែចឹងឯង
គឺកាយអត់បានទេបាទនៅក្នុងនឹងយើងវាយមិនក៏វាយអត់ចេញដែរតែសម្រាប់កលឹមផ្សេងយើងវាយចេញធម្មតាបាទនៅក្នុងកលឹមផ្សេងយើងវាយចេញធម្មតាតែសម្រាប់កលឹមដែលយើងបានធ្វើការដាក់លេខសម្ងាត់ទៅលើវានោះគឺมันអាចសរសេរបានទេបាទនឹងថានៅពេលដែលយើងសរសេរបានចង់កែអីក៏កែអត់បានទេបាទនៅក្នុងនឹងគឺវាលក្ខទាំងអស់បាទក្រោយមកបើសិនជាយើងចង់ធ្វើការបង្ហាញវិញនោះយើង select ទៅក្នុងកលឹម2ហ្នឹងដែលយើងចង់ឲ្យបង្ហាញ select ហើយយើងចូលទៅក្នុង review បាទកន្លែង review នេះបើចុចទៅលើ review ហ្នឹងមកហើយយកពាក្យថា unprotected unprotected យើងវាយលេខសម្ងាត់ចូល7 5 6 7បាទចុះ click លេខខ្លួនឯងបាទនៅពេលដែលយើងដោះហើយយើងចែកមកនេះវាឃើញធម្មតាបាទរូបមន្តនិងរបៀបនៃការកណនាគឺវាឃើញធម្មតានៅក្នុងកលែងពណ៌ចូឡានេះទេបាទនេះគឺជារបៀបនៃការលាក់និងការដាក់រូបលេខសម្ងាត់ដ៏ល្អសម្រាប់ការពារទៅលើ cell ផងយើងដែលយើងមិនចង់ឲ្យគេដឹងពីរបៀបនៃការកណនាអីនោះគឺយើងអាចធ្វើការដាក់បែបនេះហើយវាមិនថែមទាំងលាក់មិនឲ្យឃើញទេចង់កែកន្លែងហ្នឹងកែមិនក៏កែអត់បានដែរបាទបាទនេះគឺជារបៀបនៃការដាក់លេខសម្ងាត់ការពារ cell ឬក៏រ៉ែងរបស់យើងបាទបាទអញ្ចឹងយើងសូមធ្វើការបន្តបន្ថែមមួយទៀតខ្ញុំនឹងបង្ហាញអំពីរបៀបនៃការដាក់លេខសម្ងាត់ជំហានទី4បាទការដាក់លេខសម្ងាត់ជំហានទី4គឺហៅថាការដាក់លេខសម្ងាត់ទៅលើឯកសារផងយើងតែម្ដងហៅថា document protection បានន័យថាយើងដាក់លេខសម្ងាត់នេះមិនអនុញ្ញាតឲ្យគេបើកឯកសារផងយើងបានទេបាទអញ្ចឹងនៅពេលដែលយើងដាក់លេខសម្ងាត់នឹងហើយរាល់ឯកសារផងយើងនៅពេលដែលគេបើកមកគឺវាជាប់លេខសម្ងាត់តែម្ដងនេះគឺជារបៀបនៃការដាក់លេខសម្ងាត់នៅក្នុង Microsoft Office2016សម្រាប់ Excel គឺខុសផ្លែកពី2010បន្តិចបាទទី1គឺយើងចុចទៅលើ file ចុចទៅលើ file ហើយយើងយក save as បាទកន្លែងនេះដូច2010យើងយក save as តែសម្រាប់2010គឺចុចទៅលើ save as ហើយយក to តែម្ដងតែសម្រាប់2016គឺយើងចូលទៅក្នុង save as ហើយបន្ទាប់មកកន្លែងនេះគឺយើងចុចទៅលើពាក្យថា pro អូខេបាទយើងចុចទៅលើ proបានយើងមកចូលកន្លែង to អញ្ចឹងបើ2010អូពី2010គឺនៅពេលដែលយើងចុចទៅលើ save as មកវា load កន្លែងហ្នឹងឲ្យយើងតែម្ដងហើយយើងអាចចុចទៅលើ tool យកតែម្ដងអាហ្នឹងសម្រាប់2010អូពី2010តែសម្រាប់16គឺយើងចុចទៅលើ pro នេះហើយបានវាចេញ dialog box save as នឹងចេញមកឲ្យហើយយើងធ្វើការចុចទៅលើសញ្ញាព្រួញរបស់ tool tool ហើយយើងយកពាក្យថា general option ចឹងនៅក្នុង general option ខ្ញុំចាប់ប្រើធ្វើការវាយលេខសម្ងាត់ចូល1 2 3 4ចឹងមកខាងក្រោមនេះតើថា password to modify បងប្អូនវាយចូលក៏បានមិនចាំបាច់វាយចូលក៏បានបាទចង់បញ្ជាក់ថាបើសិនជាបងប្អូនវាយចូលកន្លែងនេះគឺវាចេញប្រអប់តូច2ដងមកយើងផងដែរបាទចឹងបើសិនជាយើងដាក់តែមួយប្រអប់មួយប្លោះវាចេញតែប្រអប់តូចតែម្ដងទេបាទចឹងខ្ញុំមកដាក់តែម្ដងទេនៅកន្លែងនេះខ្ញុំចុចទៅលើអូខេបាទនេះវាចេញចង់សម្ដៅថាវាប្រអប់តូចអញ្ចឹងតែវាចេញ2ដង
យើងវាយហ្នឹងហើយចុចអូខេវាចេញម្ដងទៀតតែបើសិនយើងដាក់តាមប្រអប់ខាងលើទេនោះវាចេញដែល long box confirm password នេះតែម្ដងទេអញ្ចឹងខ្ញុំវាយលេខ1 2 3 4ដែរហើយខ្ញុំចុចអូខេបាទហើយខ្ញុំចុច save សកម្មភាពដែលខ្ញុំបានធ្វើការដាក់លេខសម្ងាត់មិញបាទអញ្ចឹងខ្ញុំចុចទៅលើ yes ហើយបាទអញ្ចឹងឥឡូវនេះខ្ញុំចុចលើ no បាទឥឡូវនេះខ្ញុំព្យាយាមសាកល្បងបិទអត់វាបាទបើសិនជាយើងចង់ធ្វើការកែនេះយើងអាចកែបានទៅចូលទៅតាមហ្នឹងយើងកែលេខសម្ងាត់កែអីបានចង់កែលេខហ្នឹងចង់លុបលេខហ្នឹងគឺលុបបានទៅបាទអូខេអញ្ចឹងយើងសាកល្បងធ្វើការបិទបាទយើងបើកមកវិញនេះវាជាប់លេខសម្ងាត់បែបនេះបាទនេះបាទអញ្ចឹងតោះតែយើងវាយលេខសម្ងាត់ចូល1 2 3 4ចេញគេមកនោះវានឹងបង្ហាញចេញមកយើងពីចំណុចនៃតន្ត្រីដែលយើងបានលេខនេះគឺជារបៀបនៃការដាក់លេខសម្ងាត់ដែលមិនអនុញ្ញាតឲ្យគេបើកឯកសារផងយើងបានតែម្ដងនៅក្នុងកម្មវិធី Excel ផងយើងបាទនេះបាទសូមធ្វើការអរគុណច្រើននៅអ្វីដែលខ្ញុំបានបង្ហាញថ្ងៃនេះបាទសូមអ